បាទអញ្ចឹងខ្ញុំបាទឈ្មោះលឹមតលតួនាទីជានាយកប្រតិបត្តិការនៅប្រចាំគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុ BNKC បាទមួយទៅកាន់បងចាចង់ឲ្យបងជួយធ្វើការបកស្រាយនៅលើឧទាហរណ៍បញ្ជាក់ផងថាតើអ្វីជាគោលដៅនៃប្រាក់កម្ចីហើយអើយតើវាមានផលប៉ះពាល់អ្វីខ្លះពេលដែលអ្នកប្រើប្រាស់នឹងប្រើប្រាស់ប្រាក់កម្ចីនឹងអត់ចំគោលដៅចាសូមជួយបាទអញ្ចឹងអរគុណក្នុងស្ថានភាពបច្ចុប្បន្ននៅប្រទេសកម្ពុជាយើងគឺប្រជាជនភាគច្រើនគឺគាត់បានស្គាល់នៅសេវាកម្មឥណទានបានច្រើនចា៎បាទយើងកើតតាំងពីចាប់ដើម1991ដែលយើងស្គាល់តិចណោមតិចម្ដងរហូតដល់សប្ដាហ៍នេះគឺឃើញថាប្រជាជនគាត់មានការកំពុងតែប្រើសេវាកម្មជាមួយនឹងធនាគារក៏ដូចជាគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុបានច្រើនចា៎អញ្ចឹងវត្ថុការប្រើប្រាស់ឥណទានគឺសំដៅទៅលើគម្រោងអាជីវកម្មរបស់អតិជនក្នុងការដាក់ស្នើកម្ចីពីគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុឬក៏ធនាគារថាតើគាត់មានបំណងយកទៅពង្រីកអាជីវកម្មរបស់គាត់ឬក៏គាត់ទៅបង្កើតអាជីវកម្មថ្មីឬក៏គាត់យកទៅប្រើប្រាស់ទិញសម្ភារៈប្រើប្រាស់ឬក៏ដូចជាឬក៏ទិញផ្ទះឬក៏ទិញដីសម្រាប់ធ្វើគោលបំណងផ្សេងផ្សេងទេបាទអញ្ចឹងការសិក្សាក្នុងការផ្ដល់ឥណទានគឺមានសារៈសំខាន់ណាស់បើសិនជាអតិជនយកកម្ចីនឹងយកទៅប្រើប្រាស់ឲ្យចំទិសដៅឲ្យចំគោលបំណងរបស់គាត់គឺគាត់នឹងទទួលបានអត្ថប្រយោជន៍ពីការប្រើប្រាស់ឥណទាននឹងពិតប្រាកដតែផ្ទុយទៅវិញបើសិនជាគាត់យកទៅប្រើខុសគោលដៅខុសគោលបំណងរបស់គាត់ឧទាហរណ៍គាត់បានថាដាក់ដើម្បីទៅពង្រីកអាជីវកម្មកែប៉ុន្តែធាតពិតគាត់យកទៅប្រើប្រាស់មិនដូចការដែលគាត់ដាក់ស្នើនឹងវិញទេចា៎បាទអញ្ចឹងគាត់យកទៅគាត់នៅទីដូចថាខ្ចីយកទៅឲ្យគេបាទខ្ចីឲ្យគេឬក៏គាត់យកទៅខ្ចីដើម្បីរំដោះបំណុលដែលគាត់មានស្រាប់ហ្នឹងហ្នឹងហើយហ្នឹងវាប្រកាសជាធ្វើឲ្យគាត់ទទួលបានទទួលវិញនៅផលមិនសូវល្អពីការប្រើប្រាស់អនធានហ្នឹងទេបាទផលប៉ះពាល់ទី1ហ្នឹងគឺគាត់អាចឧទាហរណ៍គាត់យកទៅខ្ចីឲ្យគេស្រាប់តែបុគ្គលហ្នឹងចាគាត់គាត់អត់សងត្រឡប់មកឈ្មោះអ្នកដែលចូលឈ្មោះខ្ចីឯងអូចាបាទអញ្ចឹងគាត់ត្រូវប្រឈមមុខខាត់លុយកាក់ដែលត្រូវសងត្រឡប់ហ្នឹងវិញអឺបាទហ្នឹងអាជីវកម្មមួយដែលអ្នកខ្ចីគឺគួរជិះវៀងដាច់ខាតបំផុតចាបាទមានន័យថាខ្ចីបន្តទៅឲ្យអ្នកដូចឲ្យដូចអញ្ចឹងបាទសុជាតិចង់ខ្ចីលុយអញ្ចឹងអត់ខ្ចីលុយខ្លួនឯងមែនទេបាទអញ្ចឹងពឹងឲ្យខ្ញុំមកខ្ចីលុយអញ្ចឹងខ្ញុំដាក់ឈ្មោះខ្ចីលុយហ่ะតែពេលអញ្ចឹងខ្ញុំខ្ចីបានខ្ញុំយកលុយទាំងទៅឲ្យសុជាតិបាទហើយដល់ពេលអញ្ចឹងដល់ពេលសងត្រឡប់មកវិញសុជាតិអត់ឲ្យខ្ញុំទេអញ្ចឹងឈ្មោះដែលត្រូវទទួលខុសត្រូវគឺឈ្មោះខ្ញុំហ៎អូចាហ្នឹងជាផលប្រយោជន៍ជាផលខាត់បាទផលខាត់បងមួយដែលអ្នកខ្ចីគ្រប់រូបគួរតែជៀសវាងនិងគួរតែប្រុងប្រយ័ត្នបំផុតចាទី2គឺឧទាហរណ៍ថាគាត់ខ្ចីទៅហ្នឹងគឺគ្រាន់តែរំដោះបំណុលចាស់អូចាបាទអញ្ចឹងវាផលប៉ះពាល់នោះវាធ្វើឲ្យគាត់កើនបំណុលចាបាទឧទាហរណ៍ថាគាត់ខ្ចីបន្តិចទៅហើយអញ្ចឹងគាត់អត់មានប្រាក់ចំណូលអីទៀតទេគាត់ទៅពឹងពាក់ទៅស្ថាប័នមួយផ្សេងទៀតចាបាទអញ្ចឹងគាត់ពឹងពាក់ទៅស្ថាប័នមួយផ្សេងទៀតអញ្ចឹងគាត់ឧបមាថាគាត់ចាប់លើ1000ដុល្លារឬក៏2000ដុល្លារអញ្ចឹង2000ដុល្លារចុះអញ្ចឹងគាត់អត់អាចចេញ2000នឹងបានទេគាត់ចេញលឹះនឹងហ្នឹងដើម្បីមកបងផ្ដាច់ស្ថាប័នកចាបាទអញ្ចឹងវាធ្វើឲ្យផលវិបាកនោះគឺគាត់ត្រូវកើនបំណុលចាហ្នឹងហើយជាផលវិបាកមួយដែលអ្នកខ្ចីគ្រប់រូបគួរតែពិចារណាបាទហើយផលវិបាកទី2នេះទី3នោះគឺគាត់នឹងប៉ះពាល់គេហៅថាប្រវត្តិគេឈ្មោះរបស់គាត់ចាពីព្រោះក្នុងការខ្ចីបច្ចុប្បន្ននេះគឺយើងត្រូវឆ្លងកាត់ស្ថាប័នការកាយឡ័យអន្តានកម្ពុជាបាទត្រូវឆែកព័ត៌មាននៃកាយឡ័យព័ត៌មានអន្តានកម្ពុជាដែលយើងហៅកាត់ថា CBC ហ្នឹងបាទអញ្ចឹងវាធ្វើឲ្យប៉ះពាល់ record កំណត់ត្រារបស់ឈ្មោះគាត់ហ្នឹងទៅក្នុង CBC ហ្នឹងបាទអញ្ចឹងវាទូបីគាត់សងល្អដែរក៏ពេលគាត់ត្រូវការប្រើអន្តានជាក់ស្ដែងខ្លួនឯងហ្នឹងវាធ្វើឲ្យគេនឹងសួរថាហេតុអីបានជាឃើញឈ្មោះបងនៅជាពាក្យឈ្មោះស្ថាប័នកអញ្ចឹងបងចង់ជ័យទៀតអញ្ចឹងវាធ្វើឲ្យប៉ះពាល់ហើយគេហៅថាប្រវត្តិរបស់គាត់ដែលគេហៅកាត់ថាមើលគេហៅមើលភាសាបរទេសគេហៅថា credit យើងណាបាទក្នុងការស្នើឥណទានបន្តទៀតអញ្ចឹង
ក្នុងការប្រើប្រាស់កម្ចីជាមួយស្ថាប័នណាមួយគឺយើងគួរតែពិចារណាឲ្យបានគ្រប់ចា៎ជួយបាននេះបាទសូមអរគុណអឺចាអរគុណមែនតើចាបងបានបកស្រាយយ៉ាងក្បោះក្បាយជួយប្រិមិត្តបានជៀបហើយតើអ្វីទៅជាការជាគោលដៅរបស់កម្ចីហើយតើនៅពេលដែលប្រើប្រាស់កម្ចីខុសពីគោលដៅនឹងតើមានផលប៉ះពាល់អ្វីខ្លះបងប្រុសក៏បានបកស្រាយយ៉ាងក្បោះក្បាយហើយប៉ុន្តែអើយនាងខ្ញុំឃើញយើងមាន comment 2នៅពីខាងអើយប្រិមិត្តចានៅតាមគេហទំព័រcomment 1គាត់ថាតើស្ថាប័នផ្ដល់សេវាហិរញ្ញវត្ថុនឹងត្រូវធ្វើអ្វីខ្លះដើម្បីធានាថាការផ្ដល់ប្រាក់កម្ចីដល់អតិជននឹងពិតជាធានាបានថាគេនឹងប្រើប្រាស់ឲ្យចំគោលដៅចាស់សម្រាប់សំណួរនេះសូមឆ្លើយតបទៅកាន់បងប្រុសថាយើងនឹងមានការឆ្លើយតបនៅខាងក្រោយព្រោះអីសំណួរនៅក្នុងសំណួរដែលយើងត្រៀមនឹងមានសំណួរនឹងដែរបាទបាទអរគុណច្រើនបាទហើយមួយទៀតនៅមានសំណួរមួយទៀតក៏សួរថាគាត់ចង់ពង្រីកអាជីវកម្មហើយកម្ចីធានានៅខាងបងគិតអត្រាការប្រាក់យ៉ាងម៉េចទៅហើយការចាយត្រឡប់នឹងយ៉ាងម៉េចដែរអឺសងត្រឡប់ចាសងត្រឡប់បាទអរគុណចាបងអាចឆ្លើយតបចាបាទអឺចំពោះអឺអរគុណចំពោះសំណួរដែលបានសាកសួរមកផ្ទាល់មកគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុ BNK C Cambodia នឹងបាទអញ្ចឹងសម្រាប់សេវាឥណទានរបស់ BNK គឺដែលយើងមានគ្រប់ប្រភេទបាទយើងចង់ទៅពង្រីកមុខរបរក៏បានយើងចង់បង្កើតមុខរបរថ្មីក៏បានឬក៏ទិញសម្ភារៈប្រើប្រាស់ក៏បានហើយសម្រាប់អត្រាការប្រាក់គឺយើងមានផ្ដល់លក្ខណៈជាលក្ខណៈប្រកួតប្រជែងបាននៅលើទីផ្សារបានន័យថាហើយសម្រាប់ព័ត៌មានលម្អិតបាទសូមប្រិយមិត្តឬក៏អ្នកដែលមានអតិជនដែលមានមំណងចង់ខ្ចីគឺអាចតាក់ទងមកស្នាក់ការកណ្ដាលក៏បានដែរខ្ញុំឲ្យលេខស្នាក់ការកណ្ដាលមួយចុះដើម្បីងាយស្រួលគាត់នឹងបែងចែកទៅតាមសាខាដែលគាត់ទីតាំងដែលចិត្តបាទចិត្តចាអញ្ចឹងលេខទូរស័ព្ទដែលអាចទំនាក់ទំនងបានគឺលេខ023 213 900គុតចាបាទខ្ញុំសូមបញ្ជាក់លេខម្ដងទៀតចុះបាទគឺលេខ023 213 900គុតបាទអញ្ចឹងសម្រាប់អតិជនដែលចង់ដឹងព័ត៌មានលម្អិតបាទអញ្ចឹងអាចសាកសួរនៅទីនឹងបានហើយចំពោះរបៀបសងបាទចំពោះរបៀបសងគឺយើងផ្ដល់មានភាពលក្ខណៈងាយស្រួលសម្រាប់អតិជនបាទទៅតាមចំណូលរបស់អតិជននីមួយមួយបាទអញ្ចឹងយើងអាចពិភាក្សាគ្នាជាមួយនឹងមន្ត្រីជំនាញរបស់ខាង BNK របស់ខាងខ្ញុំបាទអរគុណបានជជែកគ្នាហើយថាតើអ្វីទៅជាគោលដៅនៃកម្ចីហើយពេលដែលអតិថិជនប្រើប្រាស់ប្រាក់កម្ចីអត់ចំគោលដៅនោះវាមានផលប៉ះពាល់អីខ្លះបងប្រុសបានធ្វើការបង្ហាញជូនហ្នឹងតែនៅគ្នាខ្ញុំនៅសល់មានសំណួរមួយទៀតចង់ឲ្យបងប្រុសជួយបង្ហាញបន្ថែមដែរដូចនឹងបងដូចជាសំណួរនៅក្នុង comment ផងបងប្រុសរបឺតនេះដែរចាក៏សួរដូចគ្នាទៅនឹងសំណួរយើងដែលយើងបានត្រៀមដែរបាទជាសំណួរខ្ញុំដឹងថាតើក្នុងនាមបងដែលជាគឺស្ថានមីក្រូហិរញ្ញវត្ថុនោះបងធ្វើអីខ្លះដើម្បីធានាចាយើងសូមឲ្យលើកទូរស័ព្ទប្រព័ន្ធ012មួយសិនចាចាចាសូមអញ្ជើញចាជំរាបសួរបងបានជំរាបសួរចាបងជំរាបសួរបងបានប្រិមត្តបងឈ្មោះអីហើយចេញខោពីខាងណាបងខ្ញុំឈ្មោះពួយខោពីភ្នំពេញចាបងខោចូលនៅក្នុងកម្មវិធីកំណត់ទីចម្រើនបងមានសំណួរឬក៏មានមតិយោបល់អីដែរបងខ្ញុំមានសំណួរចង់សួរគាត់ចាសូមជឿនខ្ញុំចង់សួរបើយើងជាកម្ចីពេញផ្ទះពេញដីអញ្ចឹងតើជាកម្ចីល្អឬក៏យ៉ាងម៉េចហើយបើថាជាកម្ចីរយៈពេលវែងរយៈពេលខ្លីមួយណាល្អជាងចាមានសំណួរអីទៀតទេបងអត់មានទេចាអញ្ចឹងបងអរគុណបងអាចបិទទូរស័ព្ទហើយខ្ញុំនឹងធ្វើការឆ្លើយតបជូនណាបាទបាទចាអរគុណជំរាបលាបាទជំរាបលាចាបាទអញ្ចឹងខ្ញុំសូមឆ្លើយនឹងសំណួរបងបងប្រុសមិញបាទអរគុណច្រើនបងសំណួរបងបាទសម្រាប់គោលម្ដងនៃការខ្ចីទិញផ្ទះឬទិញដីមិនគឺនិយាយរួមឲ្យតែមានគម្រោងវិនិយោគគឺឆ្លើយតបនៅការល្អទាំងអស់បងបាទអញ្ចឹងខ្ញុំសូមចម្លើយដល់ក្រុមជួនបងអញ្ចឹងបងណាបាទហើយចំពោះរយៈពេលណារយៈពេលខ្ចីក្រុមឬក៏វែងគឺមួយណាល្អជាងគឺល្អទាំងពីរបងបាទហេតុអីបានជាខ្ញុំឆ្លើយថាល្អទាំងពីរទី1ក្រុមក្រុមគឺបងចំណេញអត្រាចំណេញការប្រាក់ដែលបងទៅខាងធនាគារវិញប៉ុន្តែបងត្រូវគិតអំពីលទ្ធភាពដែលបងមានដែលត្រូវសងជាប្រចាំខែទៅឲ្យធនាគារឬក៏មីក្រូហិរញ្ញវត្ថុបាទតើបងត្រូវពិភាក្សាជាមួយនឹងមន្ត្រីជំនាញថាតើបងមានលទ្ធភាពក្នុងមួយខែបងសងប៉ុន្មានឧទាហរណ៍បងចង់សងរយៈពេលខ្លីប៉ុន្តែលទ្ធភាពបងមានកម្រិតណាមួយអញ្ចឹងវាធ្វើឲ្យមានផលប៉ះពាល់រំខាននៅការយឺតយ៉ាវសងប្រចាំខែរបស់បងប្រុសវិញនឹងខ្ញុំសូមចំណុចទី1ចំណុចទី2ល្អវាដូចគ្នាដែរដូចខ្ញុំឆ្លើយមិញនឹងទីគឺរយៈពេលវែងរយៈពេលវែងគឺបងអាចទី1គឺពញាកាត់បន្ថយចំនួនសងប្រចាំខែដែលធ្វើឲ្យបង
អាចងាយស្រួលក្នុងការបង់ត្រឡប់សងមកមីក្រូហិរញ្ញវត្ថុឬក៏ធនាគារបាទអញ្ចឹងអរគុណច្រើនចាអរគុណបងប្រុសចឹងអើយបងប្រុសកុយចាសង្ឃឹមថាឆ្លើយតបទៅអ្វីដែលបងចង់បានគឺមានន័យថាតើបើនិយាយពីកម្ចីរយៈពេលវែងនិងរយៈពេលខ្លីតើមួយណាល្អចាវាអាចឆ្លើយបានថាវាអាស្រ័យទៅនឹងលក្ខខណ្ឌរបស់បងចាតើរយៈពេលខ្លីនិងរយៈពេលវែងវាលទ្ធភាពសងហើយនិងលក្ខខណ្ឌជាក់ស្ដែងរបស់បងចាអញ្ចឹងពេលដែលបងជ្រើសរើសត្រូវទៅអានឹងវាល្អចាបាទបាទចាចឹងហើយនេះខ្ញុំសូមសំខាន់ខ្ញុំសង្កត់ពិធីការនេះទីបាទអញ្ចឹងគឺសំខាន់បងត្រូវតែពិភាក្សាជាមួយនឹងបុគ្គលិកជំនាញដែរបាទសំណួរដែលយើងបានជែកគ្នាមុនហ្នឹងចាអញ្ចឹងសំណួរហ្នឹងគឺចង់ដឹងថាក្នុងនាមបងប្រុសដែលជាគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុហ្នឹងតើបងមានអីធ្វើអីខ្លះដើម្បីធានាឲ្យបានថាអតិថិជនរបស់បងហ្នឹងយកប្រាក់កម្ចីទៅហ្នឹងប្រើប្រាស់ចំគោលដៅបាទហើយសំណួរបន្តទៀតហ្នឹងគឺសួរថាហើយនៅពេលដែលបងប្រុសដឹងថាអតិថិជនរបស់បងប្រុសហ្នឹងប្រើប្រាស់កម្ចីនឹងអត់ចំគោលដៅទេតែក្នុងនាមបងដែលជាគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុនឹងបងធ្វើអីធ្វើមិនចាសូមអញ្ជើញអរគុណបាទអញ្ចឹងជាទូទៅក្នុងBNK បាទ BNK C តែយើងសូមហៅកាត់ជាពាក្យផ្លូវការគឺ BNK ហ្នឹងបាទអញ្ចឹងយើងមាននៅក្នុងគោលការណ៍ឥណទានរបស់យើងគឺយើងមានការវាស់វែងចាបាទការវាស់វែងនឹងការប្រើប្រាស់កម្ចីរបស់អតិថិជនចាបាទដើម្បីពិនិត្យមើលឃើញថាតើគាត់អាចយកទៅប្រើប្រាស់កម្ចីហ្នឹងចំគោលបំណងដែលគាត់មុនស្នើនៅក្រោយបានទទួលប្រាក់កម្ចីហើយនៅគឺយើងធ្វើការត្រួតពិនិត្យបែបណាបាទគឺមន្ត្រីអន្តានបាទមន្ត្រីអន្តានឬក៏មន្ត្រីដែលពាក់ព័ន្ធហ្នឹងគឺត្រូវមានការចោះទៅត្រួតពិនិត្យឡើងវិញចាបាទចោះទៅត្រួតពិនិត្យឡើងវិញថាគោលបំណងដែលគាត់បានស្នើហ្នឹងឧទាហរណ៍ថាគាត់ដាក់បានថាពង្រីកអាជីវកម្មឬក៏គាត់ដាក់ថាទិញទិញរបស់ប្រើប្រាស់ទិញម៉ូតូទិញឡានសម្រាប់ប្រើប្រាស់ចុះអញ្ចឹងយើងទៅមើលឡើងវិញថាតើគាត់បានទិញមែនហើយឡើយក្រោយពេលទទួលបានកម្ចីហើយហ្នឹងអញ្ចឹងនិយាយទៅក្រោយពេលបងផ្ដល់កម្ចីហើយហ្នឹងតើរយៈពេលប៉ុន្មានបានយើងឲ្យមន្ត្រីអន្តានយើងធ្វើការចោះទៅត្រួតពិនិត្យបាទវាអាស្រ័យទៅលើតាមគ្រឹះស្ថានទេចាមិនមែនជាការកំណត់ឲ្យត្រូវដូចគ្នាទេចាបាទអញ្ចឹងសម្រាប់ BNK គឺយ៉ាងតិចចង់តែផុត6ខែ6ខែបាទយើងនឹងធ្វើការត្រួតពិនិត្យឡើងវិញបាទហើយសូមបញ្ជាក់តិចថាឆ្លៀតក្នុងឱកាសនេះកុំឲ្យមានអតិជនគាត់មានអារម្មណ៍ថាការខ្ចីហ្នឹងវាមានភាពស្មុគស្មាញអីកុំអីកុំឲ្យមានអារម្មណ៍បែបហ្នឹងអីណាគឺការត្រួតពិនិត្យហ្នឹងមិនមែនត្រូវការចំណាយពេលវេលាចំណាយត្រូវការធ្វើអីជារឿងរបស់អតិជនទេតែនេះជារឿងផ្ទាល់ខ្លួនរបស់មន្ត្រីអន្តរជាតិបាទសម័យរបស់ស្ថាប័ន BNK ទេបាទអញ្ចឹងអត់មានផលរំខានទៅដល់អតិជនទេចុះបងប្រុសខ្ញុំមានន័យថាយើងមាននីតិវិធីដើម្បីធ្វើការត្រួតពិនិត្យថាតើបន្ទាប់ពីកម្ចីហ្នឹងចេញទៅហើយហ្នឹងតើវាដូចទៅនឹងគោលដៅដូចទៅនឹងគោលបំណងដែលគាត់បានដាក់ស្នើអត់ហើយរបៀបនៃការធ្វើការហ្នឹងគឺគេធ្វើការផ្ទៃក្នុងស្ថាប័នគេទេអត់មានទៅពាក់ព័ន្ធជាមួយនឹងអតិថិជនទេបាទមានផលរំខានដល់អតិថិជនទេសំខាន់អតិថិជននឹងឲ្យតែគាត់យកកម្ចីទៅប្រើប្រាស់ឲ្យចំគោលដៅនឹងទៅបាទមានន័យចឹងបាទអូខេហើយសំណួរទី2នោះថាចុះបើសិនជាយើងមើលទៅវាៀបខុសបើសិនជាឧទាហរណ៍បងប្រុសថា6ខែបងប្រុសទៅត្រួតពិនិត្យឲ្យមន្ត្រីអន្តានត្រួតពិនិត្យប៉ុន្តែពេលទៅត្រួតពិនិត្យទៅនឹងឃើញគាត់ប្រើប្រាស់នឹងមិនដូចគោលបំណងដែលគាត់ស្នើសុំទេបាទចាខ្ញុំសូមបញ្ជាក់តិចថាវានៅពេលដែលយើងត្រួតពិនិត្យទៅវាមានការខុសដាច់ចាអញ្ចឹងគឺមិនខាងបុគ្គលខាងខ្ញុំឬក៏អីផ្សេងផ្សេងគឺមានការបញ្យលណែនាំអប់រំគាត់បាទឬក៏ផ្ដល់ជាយោបល់ថាបងឧទាហរណ៍ថាដឹងថាគាត់យកទៅឲ្យខ្ចីខាងគេចុះអញ្ចឹងយើងធ្វើការបញ្យលណែនាំហើយបង្ហាញអំពីផលលំបាករបស់គាត់ថាឲ្យគាត់ប្រុងប្រយ័ត្នបាទឲ្យគាត់ប្រុងប្រយ័ត្នថាបើសិនជាបងមានភាពកៅថាស្រឡាញ់រាប់អានឬក៏ទុកចិត្តហើយប៉ុន្តែត្រូវបងប្រុងប្រយ័ត្នដែរថាបើសិនជាគាត់ឲ្យទៅបុគ្គលកនឹងហើយកោនឹងមិនសងហើយអានឹងផលទទួលខុសត្រូវគឺលើអតិជនវិញហើយឬលើអតិជនផ្ទាល់វិញហើយអញ្ចឹងកុំឲ្យយើងគ្រាន់តែមានបានណែនាំគាត់ដើម្បីឲ្យគាត់មានការប្រុងប្រយ័ត្នឡើងវិញបាទអញ្ចឹងចាអញ្ចឹងមុននឹងធ្វើការបកស្រាយបន្តនេះខ្ញុំសូមទទួលចាប្រិមត្តពី2012ចាជំរាបសួរចាជំរាបសួរបងប្រុសមានឈ្មោះអីហើយអញ្ចឹងខលពីខាងណាដែរបាទមានសួរខ្ញុំបងដាបាទនៅខ្ញុំកំពេញចាភ្នំពេញបាទសូមជំរាបសួរប្រិមត្តផងបាទចាបងប្រុសចាមានសំណួរចាចាសូមជួយបាទថាគាត់ខ្ចីនៅកន្លែងគឺស្ថានមួយបាទហើយដល់ពេលអញ្ចឹងគាត់មិនមាន
ឈ្មោះនៅក្នុង CBC មួយហើយចាប៉ិតណាបាទពេលគាត់ចង់ទៅខ្ចីកន្លែងមួយទៀតនៅពេលគេឆែកថាគាត់មានឈ្មោះនៅក្នុង CBC ហ្នឹងតែគេនឹងអាចឲ្យកម្ចីគាត់ទៀតបានអត់បងចាបាទបងមានសំណួរតែប៉ុណ្្នេះទេហើយសំណួរមួយទៀតបងបាទខ្ញុំចង់សួរថានៅពេលយើងខ្ចីអញ្ចឹងបាទហើយនឹងយើងមិនមានម្នាក់ទៀតអ្នកធានាបងចាហ្នឹងហើយអ្នកធានាហ្នឹងតើអ្នកធានាហ្នឹងមានឈ្មោះមានរិកកនៅក្នុង CBC អត់ចាបាទចាអរគុណមានសំណួរអីទៀតទេគាត់មានរិកកនៅក្នុង CBC តើអ្នកធានាហ្នឹងពេលគាត់ចង់ខ្ចីឥណទានតើគាត់អាចខ្ចីបានអត់បងចាអរគុណបាទអរគុណបងមានអីទៀតទេអត់ទេណាចាអរចាចាអរគុណអញ្ចឹងបងប្រុសអាចចេញបទទស្សនៈហើយគាត់នឹងធ្វើការឆ្លើយតបជូនចាខ្ញុំសូមសង្ខេបសំណួរជូនបងចាអញ្ចឹងសំណួរទី1ពីខាងបញ្ញមិត្តគាត់ចង់ដឹងថាឧទាហរណ៍ថាបើសិនជាគាត់នឹងខ្ចីលូនពីខាងគ្រឹះស្ថាន1ខ្ចីកម្ចីពីគ្រឹះស្ថាន1ហើយគាត់ដឹងទៀតថាពេលដែលគាត់ស្នើសុំកម្ចីឬក៏ទទួលកម្ចីនឹងគេនឹងមានការកត់ត្រាឬក៏បញ្ចូលទិន្នន័យនៅក្នុង CBC ចាហើយបន្ទាប់មកគាត់សួរថាតើសាប័នទី2ដែលគាត់នឹងដាក់ស្នើសុំនឹងផ្ដល់កម្ចីឲ្យគាត់អត់បាទចាហើយសំណួរទី2នឹងសួរថាបើសិនជាអ្នកធានាតើអ្នកធានានឹងមានបានបញ្ចូលទិន្នន័យបញ្ចូលព័ត៌មាននឹងទៅខាង CBC អត់ហើយអ្នកធានានឹងដូចគ្នាបើសិនជាគាត់ចង់ខ្ចីតើវាប៉ះពាល់ដល់ credit គាត់ក្នុងការឲ្យគេឲ្យផ្ដល់កម្ចីឲ្យគាត់អត់បាទសូមអរគុណដល់សូមហៅបងប្រុសចុះបាទបាទដែលសួរសំណួរមកខ្ញុំបានជាលក្ខណៈបច្ចេកទេសក្នុងការខ្ចីតែម្ដងចំចំបាទអញ្ចឹងសម្រាប់សំណួរទី1គឺអាស្រ័យទៅលើតាមគោលនយោបាយឬក៏គេហៅថាគោលការណ៍ឥណទានរបស់ស្ថាប័នរៀងៗស្ថាប័នចារៀងខ្លួនបាទរៀងខ្លួនហើយក៏ប៉ុន្តែយើងយកជាគោលការណ៍រួមមួយរបស់ខាងសមាគមមីក្រូហិរញ្ញវត្ថុនៃកម្ពុជាដែលយើងហៅកាត់ថា CMA CMA sorry បាទ CMA ហ្នឹងគឺសម្រាប់ឥណទានជាលក្ខណៈឯកតជនឥណទានទូលបាទគឺយើងច្រើនបំផុតបាន2ស្ថាប័នបាទយ៉ាងច្រើនបំផុតពីស្ថាប័នអញ្ចឹងអាស្រ័យលើគោលការណ៍ឥណទានរបស់ស្ថាប័នរៀងខ្លួនទេតែសម្រាប់ BNK គឺយើងអាចផ្ដល់ទៅតាមអនុវត្តតាមអនុសាសន៍យោគយល់គ្នាក្នុងការរបស់សមាគមមីក្រូហិរញ្ញវត្ថុនៃកម្ពុជាស៊ីមេហ្នឹងអញ្ចឹងមកនិយាយថា follow តាមហ្នឹងចា៎អញ្ចឹងសំណួរទី2ដែលគាត់សួរថាតើអ្នកធានារិកកតមានការកត់ត្រានៅក្នុង CBC អត់អញ្ចឹងចំពោះក្នុងការបើសិនជាគាត់អ្នកធានាគឺយើងត្រូវធ្វើការឆែកព័ត៌មានតាមរយៈការចល័យព័ត៌មាននៃកម្ពុជាដែរចា៎បាទគឺជាប់កំណត់ត្រាដូចគ្នាក៏ប៉ុន្តែស្ថានភាពនៃការជាប់ព័ត៌មាននឹងខុសគ្នាចា៎ទី1គាត់ជាប់ជាអ្នកបើអ្នកខ្ចីគឺជាប់ជាគេហៅថា borrower ចា៎សម្រាប់អ្នកធានាគឺយើងជាប់តែជាអ្នកធានាទេអញ្ចឹងកុំឲ្យមានការបារម្ភអ្នកធានាថាចាំបើសិនជាឆែក CBC អញ្ចឹងវាធ្វើឲ្យប៉ះពាល់កំណត់ត្រាខ្ញុំអញ្ចឹងបើសិនជាខ្ញុំចង់ខ្ចីខ្លួនឯងមិនប្រកាសខ្ចីអត់បានទេអញ្ចឹងកុំមានការបារម្ភអីបាទអញ្ចឹងត្រង់ចំណុចហ្នឹងបាទអញ្ចឹងត្រង់ចំណុចហ្នឹងខ្ញុំចង់បញ្ជាក់ពីសំណួរបងប្រុសអើយតាមម្ដងទៀតជួយនិយាយថាពេលដែលគាត់ជាប់ឈ្មោះជាអ្នកធានាហើយតើពេលដែលគាត់ដាក់កម្ចីនឹងក្នុងនាមដែលលោកគ្រូដែលជាស្ថាប័នមីក្រូហិរញ្ញសុខស្ថាប័នផ្ដល់កម្ចីនឹងលោកពូលោកគ្រូមានគិតគូរទៅលើក្នុងមានគិតគូរទៅលើចំណុចដែលគាត់ធានានឹងទេពេលដែលគាត់ជាអ្នកធានានឹងវាបាទវាគ្រាន់តែជាព័ត៌មានទេបាទវាគ្រាន់តែជាព័ត៌មានមួយក្នុងការយើងពិនិត្យមើលទេបាទវាមិនមែនថាគាត់តែគាត់យើងពិនិត្យមើលថាជាប់ធានាហើយគាត់តែឃើញជាប់ធានាហើយយើងអត់ឲ្យបដិសេធកម្ចីគាត់មិនមែនអញ្ចឹងទេចាចាអញ្ចឹងសង្ឃឹមថាបងប្រដាបានជ្រាបច្បាស់ថាចាបានជ្រាបច្បាស់ពីអ្វីដែលបងសួរហើយឆ្លើយតបទៅនឹងអ្វីដែលបងចង់បានអញ្ចឹងសរុបអ្វីដែលបងប្រុសគាត់បានបកស្រាយមកមានន័យថាពេលដែលយើងខ្ចីកម្ចីពីស្ថាប័នមួយហើយយើងស្នើកម្ចីនៅស្ថាប័នមួយទៀតដោយគាត់បានមានប្រសាសន៍អញ្ចឹងថាយើងអនុលោមទៅតាមគោលការណ៍ស្របគ្នារបស់សមាគមមីក្រូហិរញ្ញវត្ថុកម្ពុជាហើយក្នុងនោះស្ថាប័នគេនឹងគិតគូរពីលទ្ធភាពសងរបស់យើងជាចម្បងបើសិនជាលោកគ្រូបើសិនជាបងនៅតែមានលទ្ធភាពសងសមរម្យធៀបទៅនឹងប្រាក់កម្ចីនឹងគេនឹងផ្ដល់ជូនទៅតាមនឹងតែប៉ុន្តែបើសិនជាបងទំតែមានកម្ចីតែមួយទេប៉ុន្តែលទ្ធភាពសងបងអាចទទួលកម្ចីមួយទៀតក៏គេអាចផ្ដល់ជូនដែរនឹងបាទអរគុណច្រើនចា
ចាអញ្ចឹងមកដល់ពេលនេះយើងឃើញថាមានអ្នកខលជើច្រើនហើយមានអ្នកប្រតិបត្តិរបស់សប្តាហ៍នេះមានអ្នកចាប់អារម្មណ៍ច្រើនប៉ុន្តែយើងនៅតែទទួលរកការស្វាគមន៍សម្រាប់ប្រិយមិត្តដែលគាត់កំពុងតែទស្សនានៅតាមគេហទំព័ររបស់វិទ្យុសត្រីគាត់អាចចេញខមមិននៅខាងក្រោមហើយសម្រាប់ប្រិយមិត្តដែលគាត់កំពុងតែស្ដាប់ពីវិទ្យុសត្រី FM 103.5 គាត់អាចចេញខលជើកម្មវិធីតាមរយៈលេខទូរស័ព្ទចាចាសូមស្វាគមន៍ចាស់ថ្មីមកកាន់កម្មវិធីកម្រិតរីចម្រើនហើយមិញហ្នឹងយើងក៏បានជជែកគ្នាយ៉ាងក្បោះក្បាយចាហើយមានសំណួរយ៉ាងក្បោះសំណួរយ៉ាងល្អដែលបានមានការសួរពីខាងប្រិយមិត្តយើងជាច្រើនដែរចាហើយមុនហ្នឹងក៏យើងបានជជែកគ្នាថាតើក្នុងនាមជាគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុហ្នឹងគាត់មានគាត់ត្រូវធ្វើអីខ្លះដើម្បីធានាឲ្យបានថាអតិជនរបស់គាត់នឹងយកប្រាក់កម្ចីទៅនឹងប្រើប្រាស់ចំគោលដៅដោយដែលបងប្រុសបានជម្រាបចឹងថាពីខាងស្ថាប័នគាត់ហ្នឹងគឺគាត់មានសកម្មភាពរបស់គាត់គាត់មានដំណើរការប្រតិបត្តិការផ្ទៃក្នុងរបស់គាត់ហ្នឹងគឺគាត់មានការត្រួតពិនិត្យបន្តពីចេញកម្ចីទៅហ្នឹងគាត់មានខាងមន្ត្រីឥណ្ឌានគាត់ហ្នឹងចោះទៅត្រួតពិនិត្យតើកម្ចីហ្នឹងចំគោលដៅអត់ហើយបើសិនជាអត់ចំគោលដៅគាត់នៅមានសកម្មភាពបន្តទៀតគឺគាត់ធ្វើការពញ្ញុលណែនាំគាត់ចាអប់រំគាត់ចាបង្កើនការប្រុងប្រយ័ត្នទៅលើការប្រើប្រាស់ប្រាក់កម្ចីផលិតជនហ្នឹងបាទចាអញ្ចឹងនេះខ្ញុំសូមទៅកាន់សំណួរបន្ទាប់សំណួរមួយទៀតហ្នឹងគឺចង់ដឹងថាបងអាចផ្ដល់យោបល់បានទេថាតើក្នុងនាមគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុបាទតើបងត្រូវធ្វើម៉េចដើម្បីការពារអតិជនបងកុំឲ្យយកកម្ចីទៅនឹងប្រើប្រាស់មិនចំគោលដៅបាទអញ្ចឹងអរគុណច្រើនសំណួរនេះមានសារៈសំខាន់ខ្លាំងណាស់ចាការពារមុនបាទចាអញ្ចឹងជាទូទៅនៅក្នុងការអនុវត្តការងារបច្ចុប្បន្នរបស់ BNK បាទគឺយើងមានគេហៅថាបែបវិជីវៈសម្រាប់មន្ត្រីជំនាញរបស់យើងក្នុងការផ្ដល់ជាប្រឹក្សាយោបល់ដល់អតិថិជនអញ្ចឹងទី1រាល់សំណើកម្ចីទាំងអស់ឬក៏គេហៅថាសំណើឥណទានទាំងអស់ដែលយើងហៅថាកម្ចីហ្នឹងបាទគឺមុននឹងទទួលបានកម្ចីគឺមន្ត្រីឥណទានខាងខ្ញុំគឺផ្ដល់ជាលក្ខណៈប្រឹក្សាយោបល់បង្ហាញនៅគេហៅថាភាពប្រឈមមុខថាសាកសួរអំពីគោលបំណងកម្ចីរបស់អតិថិជនហ្នឹងតើគាត់ចង់យកទៅធ្វើអីឲ្យប៉ិនប្រកបបាទនឹងទី1ដំណាក់កាលទី2គឺនៅក្នុងពេលដែលទទួលសំណើពីអតិថិជនហើយគឺយើងមានក្រុមការងារបែបគេហៅថាអ្នកដែលវាយតម្លៃក្នុងការមុនបញ្ចេញអតិថិជនហ្នឹងគឺមកយកសំណើរបស់គាត់មកសិក្សាចា៎មកសិក្សាវាយតម្លៃថាឬក៏យើងអាចពេលខ្លះគឺអាចចោះទៅផលិតដោយផ្ទាល់ចា៎បាទថាតើគូបំណងដែលគាត់យកមកស្នើសុំនេះតើវាស័ក្តិសមឬក៏ពិតប្រាកដឬក៏វាអាចមានបញ្ហាប្រឈមទៅថ្ងៃខាងមុខអត់ចា៎បាទបាទនឹងដំណាក់កាលទី2ទី3គឺយើងដូចខ្ញុំបានលើកដូចសំណួរមុនអញ្ចឹងថាអញ្ចឹងក្រោយពេលបញ្ចេញអន្តានហើយគឺយើងមានចូលទៅដល់ការត្រួតពិនិត្យកម្ចីឡើងវិញដើម្បីការបញ្ជាក់ថាតើអន្តានដែលយើងបញ្ចេញទៅរួចហ្នឹងគាត់បានអនុវត្តតាមអ្វីគម្រោងនៃការស្នើសុំរបស់គាត់ដែរឬអត់ហើយចំណុចមួយទៀតទី4គឺក៏អាចដែរបាទអញ្ចឹងអញ្ចឹងខ្ញុំសូមបញ្ជាក់ជូនដែរថាសម្រាប់អ្នកដែលប្រើប្រាស់អន្តានហ្នឹងគឺនៅពេលដែលគាត់រៀបចំចង់ខ្ចីសំណើអន្តានឡើងវិញចា៎ការប្រើប្រាស់អន្តានវគ្គកន្លងមកហ្នឹងក៏គេរាប់បញ្ចូលក្នុងការថាតើគាត់បានប្រើប្រាស់កម្ចីវគ្គមុនហ្នឹងត្រូវចំគោលដៅអត់បាទបើមិនជាគាត់ប្រើចំគោលដៅគាត់ងាយស្រួលក្នុងការស្នើសុំខ្ចីគេឡើងវិញណាឧទាហរណ៍តែបើសិនជាគាត់ប្រើខុសចា៎គេប្រកាសជាមានសំណួរច្រើនសួរគាត់ថាហេតុអីបានជាគាត់ប្រើវគ្គមុនខុសទិសដៅបាទហើយមានន័យថាដូចគេអត់សូវមានការជាជាក់លើគាត់ចា៎ដូចជាយើងកសាងទំនុកចិត្តឲ្យគេអញ្ចឹងយើងអត់ខកអត់អីបាទអញ្ចឹងបានខ្ញុំសូមឆ្លៀតក្នុងឱកាសនេះការប្រើប្រាស់អន្តានឲ្យចំគោលដៅមានសារៈសំខាន់ខ្លាំងណាស់សម្រាប់អតិថិជនចា៎ចាអរគុណចាអញ្ចឹងប្រិមិត្តបានជ្រាបបន្តទៀតហើយថាក្នុងនាមដែលជាគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុឬក៏ក្នុងនាមជាស្ថាប័នដែលផ្ដល់ប្រាក់កម្ចីនេះគាត់បានធ្វើមិនខ្លះដើម្បីការពារអតិជនគាត់នឹងពេលដែលយកកម្ចីទៅនឹងកុំឲ្យប្រើប្រាស់ខុសគោលដៅយើងការពារទៀតបាទចាអញ្ចឹងរហូតមកដល់ពេលនេះប្រិមិត្តបានជ្រាបកាន់តែច្រើនហើយតើបងឡើយប្រិមិត្តបានទៀតថាតើអ្វីទៅគឺជាគោលដៅកម្ចីហើយនៅពេលដែលអតិថិជនឬក៏ពេលដែលប្រិមិត្តយកកម្ចីទៅប្រើប្រាស់អត់ចំគោលដៅមានផលប៉ះពាល់អីខ្លះក៏យើងបានធ្វើការបកស្រាយហើយហើយប្រិមិត្តក៏បានជ្រាបទៀតថាតើក្នុងនាមជាស្ថាប័នផ្ដល់ប្រាក់កម្ចីធ្វើដូចម្តេចខ្លះដើម្បីធានាឲ្យបានថាអតិថិជនរបស់ខ្លួននឹងយកកម្ចីទៅប្រើប្រាស់
មិនចំគោលដៅបាទចាឲ្យគាត់ប្រើប្រាស់ចំគោលដៅហើយសំណួរបន្តទៀតហ្នឹងគឺសួរថាតើស្ថាប័នត្រូវការពៀមិនទៀតបាទចាការពៀមិនទៀតដើម្បីកុំឲ្យអតិជនខ្លួនយកកម្ចីទៅហ្នឹងទៅប្រើប្រាស់អត់ចំគោលដៅចាអញ្ចឹងពេលនេះអើយប្រិយមិត្តបានជ្រាបច្រើនហើយពីប្រធានបទសប្តាហ៍ហ្នឹងប៉ុន្តែបើសិនជានៅតែមានចម្ងល់ឬក៏ជាមានជាមតិយោបល់ឬក៏សំណួរអីផ្សេងចាចំពោះប្រិយមិត្តដែលគាត់កំពុងតែទស្សនានៅគេហទំព័ររបស់វិទ្យុស្ត្រី FM 103.5 ចាគាត់អាចចេញ comment នៅខាងក្រោមក្រុមការងារនឹងធ្វើការឆ្លើយតបជូនហើយចំពោះប្រិយមិត្តដែលគាត់កំពុងតែស្ដាប់ពីវិទ្យុ FM 103.5 ចាគាត់អាចចេញ call ចូលមកកម្មវិធីតាមរយៈលេខទូរស័ព្ទចាសមាគមសាស្ត្រជាថ្មីមកកាន់កម្មវិធីកម្រិតរីចម្រើនចាសប្តាហ៍នេះប្រិមិត្តបានជ្រាបហើយថាយើងលើកយកប្រធានបទដែលគួរឲ្យចាប់អារម្មណ៍តាមយើងពីតើអ្វីទៅជាការប្រើប្រាស់កម្ចីចំគោលដៅចាហើយយើងក៏បានជជែកគ្នាយ៉ាងច្រើនតើអ្វីជាកម្ចីចំគោលដៅហើយមានផលប៉ះពាល់អីខ្លះផ្សេងផ្សេងចាតែឥឡូវនៅសល់សំណួរចុងក្រោយមួយទៀតជូនបងចាចង់ឲ្យបងធ្វើការបញ្ចេញជាមតិយោបល់ថាក្នុងនាមឥឡូវមុននេះយើងនិយាយតែពីរឿងស្ថាប័ននេះប៉ុន្តែឥឡូវចង់ឲ្យជំរាបទៅកាន់អ្នកស្ដាប់យើងឬក៏ទៅកាន់ប្រិយមិត្តឬទៅកាន់អតិថិជនរបស់គ្រឹះស្ថានមីក្រូហិរញ្ញវត្ថុហ្នឹងថាក្នុងនាមដែលគាត់ជាអ្នកប្រើប្រាស់ប្រាក់កម្ចីខ្លួនគាត់ម្ដងតែគាត់ត្រូវធ្វើម៉េចដើម្បីធានាខ្លួនឯងបានថាកុំយកប្រាក់កម្ចីទៅប្រើប្រាស់ខុសគោលដៅណាអរគុណតាមពិតអាហ្នឹងវាសម្រាប់ខ្ញុំគាត់ថាជាការស្នើសុំគាត់ទៅជាការផ្ដល់យោបល់ទៅដល់អតិថិជនគ្រប់រូបគឺទី1គាត់សុំគឺអាស្រ័យលើអតិថិជនផ្ទាល់តែម្ដងចាអញ្ចឹងគាត់មានន័យថាគាត់ខាងស្ថាប័នព្យាយាមជួយអតិថិជនចាច្រើនចាមានន័យថាជួយគិតគូរពិចារណាព្រោះខ្ញុំសូមបើកបងកញ្ចក់តិចចុះថាចាសុខជើងបាទការប្រើប្រាស់ឥណទាននេះវាប្រៀបបានដូចជាថ្នាំពេទ្យអញ្ចឹងចាបាទប្រៀបបានដូចជាថ្នាំពេទ្យឬក៏ដូចជាអាវុធអញ្ចឹងបាទអាវុធវាអាចមានមុខពីរបាទអញ្ចឹងថ្នាំពេទ្យក៏វាអាចមានបង្កជាផលល្អសម្រាប់អ្នកប្រើប្រាស់ចាហើយក៏វាអាចទី2វាអាចផ្ដល់បើអញ្ចឹងយើងប្រើប្រាស់ខុសវាអាចធ្វើឲ្យយើងកាន់តែជឿធ្ងន់បាទគ្រោះថ្នាក់អញ្ចឹងសម្រាប់ការប្រើប្រាស់ឥណទានក៏ដូចគ្នាបើសិនជាអតិថិជនប្រើទៅចំគោលដៅបាទប្រើទៅនឹងផលល្អមកវិញគឺជួយឲ្យរីកចម្រើនចាបាទបាទតែបើសិនជាយើងប្រើខុសបាទនោះវាអាចនឹងធ្លាក់ទៅដល់បំណុលបន្តិចម្ដងបន្តិចម្ដងវាធ្លាក់ដល់បំណុលហៅថាដល់បំណុលវន់កចាអញ្ចឹងត្រង់ចំណុចនេះគឺអាស្រ័យទៅលើអតិថិជនចាបាទគឺធ្វើម៉េចកុំមានការបិទបាំងនិយាយពាក្យម៉ាត់ថាកុំកុហកដល់ស្ថាប័នដល់ព័ត៌មានបាទតាយកទៅធ្វើនេះធ្វើនេះតែទីបិទគាត់យកទៅមុខរបរមួយចំនួនដែលស្ថាប័នហាមឃាត់ឬក៏ដូចជាយើងមានមុខរបរមួយចំនួនដែលស្ថារាជរដ្ឋាភិបាលយើងមិនអនុញ្ញាតឲ្យផ្ដល់កម្ចីទេអញ្ចឹងគាត់នៅតែគេហៅថាបិទបាំងតទៅពេលយើងយកទៅប្រើប្រាស់ទៅវាមានហានិភ័យដល់អតិថិជនត្រឡប់ទៅវិញអញ្ចឹងខ្ញុំគ្រាន់តែសំណូមពរយ៉ាងខ្លីថាអាស្រ័យទៅលើការភាពស្មោះត្រង់និងការបង្ហាញព័ត៌មានពីអតិជនមកវិញចាបាទអញ្ចឹងអរគុណច្រើនចាអរគុណអញ្ចឹងអើយបងចង់មានប្រសាសន៍ជារួមថាក្នុងនាមជាអតិជនឬក្នុងនាមអ្នកប្រើប្រាស់ប្រាក់កម្ចីនេះត្រូវបង្ហាញភាពស្មោះត្រង់ផ្ដល់ព័ត៌មានតែត្រឹមត្រូវមកកាន់ស្ថាប័នចង់មានន័យថាអញ្ចឹងចាចាអញ្ចឹងប្រិយមិត្តអ្នកស្ដាប់បានជ្រាបហើយថានេះគឺជាអ្វីជាកាតព្វកិច្ចដែលបងប្អូនដែលបងប្អូនដែលប្រើប្រាស់ប្រាក់កម្ចីនឹងគួរតែធ្វើដើម្បីការពារហានិភ័យផ្សេងផ្សេងកើតឡើងបាទចាអរគុណចាអរគុណចាយើងឃើញថាពេលវេលា50នាទីលឿនមែនតើចាអញ្ចឹងអើយនាងខ្ញុំសោះពេលប្រហែលជា2នាទីជូនបងប្រុសអើយផ្ដល់ជាមតិចុងក្រោយជូនទៅកាន់ប្រិយមិត្តអ្នកស្ដាប់ចាសូមជើញបាទខ្ញុំគិតថាអ្វីដែលខ្ញុំមានចំណាប់អារម្មណ៍ក៏ផ្ដល់យោបល់ឲ្យគាត់នឹងគឺមានច្រើនមកហើយតាំងពីដើបើកម្មវិធីមកគឺគ្រាន់តែខ្ញុំសំណូមពរថាអតិជនគ្រប់រូបដែលមានបំណងចង់ខ្ចីអនុទានគឺសូមពិចារណាឲ្យបង្ហាញនៅភាពពិតប្រាកដស្មោះត្រង់ដែរដើម្បីឲ្យមន្ត្រីអនុទានគ្រប់ស្ថាប័នគ្រប់មីក្រូអរិញ្ញវត្ថុហើយក៏ដូចជាទានាគីហ្នឹងដើម្បីសិក្សាអំពីផលល្អក៏ដូចជាផលលំបាកចា៎បាទហើយអឺអានេះជាការយោបល់ដែលខ្ញុំផ្ដំ
ជូនទៅដល់អតិជនហើយខ្ញុំគិតថានាទីរយៈពេល50នាទីនេះយើងលើកមកនិយាយវាអត់អត់អស់ហើយបាទហើយខ្ញុំក៏សូមថ្លែងអំណរគុណជំនុនដែលក្នុងកម្មវិធីដែលបានអញ្ជើញខ្ញុំគឺមានសមាគមមីក្រូរ៉ៃវិធូកម្ពុជាក្នុងការយល័យព័ត៌មាននៅកម្ពុជា CBC បាទហើយអ្នកសហការបាទអ្នកសម្របសម្រួល LOSC បាទហើយនឹងសូមថ្លែងអំណរគុណដល់លោកអគ្គនាយក BNKC បាទហើយដែលបានផ្ដល់ឱកាសឲ្យរូបខ្ញុំចូលមកធ្វើចំណាប់អារម្មណ៍ក៏ដូចជាធ្វើបទបង្ហាញនៅក្នុងស្ថានីយ៍វិទ្យុស្ត្រីកម្ពុជាហើយឆ្លៀតឱកាសនេះខ្ញុំក៏សូមថ្លែងអំណរគុណជាពិសេសដល់អតិជន BNK បាទដែលបានជួយគ្រប់គ្រងស្ថាប័ន BNK របស់យើងឲ្យមានតាំងពីកកើតរហូតដល់ស្ថាប័នដែលមានភាពរីកចម្រើនរហូតដល់សព្វថ្ងៃនេះហើយខ្ញុំអរគុណក្នុងការគ្រប់គ្រងនិងការជឿទុកចិត្តរបស់អតិជនមកលើ BNK បាទអរគុណចាអើយពីខាងនាងខ្ញុំក៏សូមអរគុណដល់បងផងដែរចាដែលចំណាយពេលវេលាមានតម្លៃចាដើម្បីមកចូលរួមក្នុងកម្មវិធីកំណត់ចម្រើនហើយដោយបងប្រុសបានជ្រាបអញ្ចឹងកម្មវិធីកំណត់ចម្រើនគឺយើងបង្កើតឡើងក្នុងគោលបំណងដើម្បីធ្វើការផ្សព្វផ្សាយនិងអប់រំចំណេះដឹងផ្នែករ៉ាញ់វត្ថុទៅកាន់ប្រិយមិត្តអ្នកស្ដាប់ហើយអើយយើងគិតថាចាពេលវេលា50នាទីវាលឿនណាប៉ុន្តែយើងនៅតែព្យាយាមក្នុងការធ្វើការផ្សព្វផ្សាយចាអញ្ចឹងសូមឲ្យបងសុខប្រុសបន្ថែមចាបន្ថែមទៀតចាបាទខ្ញុំសូមអធិស្ឋានដែរខ្ញុំជឿថាយុវជនយើងដែលកំពុងតែស្ដាប់វិទ្យុស្ត្រីនេះក៏មានច្រើនគួរសមបាទជាវិទ្យុដែលល្បីហើយម៉ោងនេះជាម៉ោងដែលគាត់សម្រាប់ពីការងារអញ្ចឹងជាព័ត៌មានល្អមួយសម្រាប់និស្សិតដែលគាត់មានចង់ស្វែងរកការងារធ្វើបាទអញ្ចឹងនៅគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុ BNKC របស់ខ្ញុំក៏មានត្រូវការរើសបុគ្គលិកច្រើនរូបដែរទៅលើមុខតំណែងច្រើនតែជាពិសេសគឺមុខតំណែងជាមន្ត្រីអន្តានៅក្របបណ្ដាសាខាអញ្ចឹងបើនេះជាលេខទូរស័ព្ទដែរសម្រាប់តែចង់សាកសួរព័ត៌មានជ្រើសរើសបុគ្គលិកបាទអញ្ចឹងសូមអាចតាក់ទងមកលេខ087បាទ53ដើម980អញ្ចឹងខ្ញុំសូមបញ្ជាក់លេខម្ដងទៀតគឺ087 83ដើម980បាទសូមអរគុណបាទចាចាសូមអរគុណចាអញ្ចឹងអរគុណមែនតើចាហើយជាចុងក្រោយនាងខ្ញុំសុជាតិហើយនឹងបងប្រុសក៏សូមអរគុណដល់ប្រិមិត្តចាអ្នកស្ដាប់ទាំងអស់ហើយសូមប្រិមិត្តអ្នកប្រិមិត្តអ្នកស្ដាប់ទាំងអស់ជ្រាបឲ្យថាកម្មវិធីកំណត់រីចម្រិតបង្កើតឡើងក្នុងគោលបំណងដើម្បីផ្សព្វផ្សាយនិងអប់រំចំណេះដឹងផ្នែករ៉ាញ់វត្ថុទៅកាន់ប្រិមិត្តអ្នកស្ដាប់ចាហើយពីកម្មវិធីកំណត់រីចម្រិតសន្យាថានឹងព្យាយាមជ្រើសរើសប្រធានបទល្អល្អតាក់ទងនឹងការអប់រំចំណេះដឹងផ្នែករ៉ាញ់វត្ថុហើយអញ្ជើញភ្ញៀវកិត្តិយសដែលគាត់មានបទពិសោធន៍មានជំនាញឬក៏កំពុងតែបម្រើការងារនៅក្នុងវិស័យហិរញ្ញវត្ថុនេះផ្ទាល់តែម្ដងដើម្បីមកចែកចាយបទពិសោធន៍និងឆ្លើយតបទៅនឹងសំណួររបស់ប្រិយមិត្តទាំងអស់ចាស់ពីពេលនេះនាងខ្ញុំសូមអរគុណសូមជម្រាបលា